កវីនិពន្ធសូមថ្លាថ្លែងរៀបរាប់សម្ដែងពីស្ត្រីដែលមានឫកពីមិនប្រពៃធ្វើខុសច្បាប់ស្រីក្បត់ម៉ែឪពេញវ័យមិនទាន់ធ្វើក្រាន់បើដើរហិចដើរហើពីពេញផ្លូវណាត់ជួបប្រុសស្នេហ៍បែបឆៅឆៅភ្លេចពាក្យម៉ែឪតែងពោល៥ម៉ែឪសង្ឃឹមថាកូនស្រីកាលណាពេញវ័យមិនសូវយ៉ាប់ដឹងខុសដឹងត្រូវមិនបាច់ប្រាប់មិនគួរណែយ៉ាប់ពោះចិត្តគិតបានកូនស្រីមួយរលួយឈ្មោះបាត់បង់កិត្តិយសព្រោះបាក់សិតឲ្យស្រីនាងធ្វើតាមតែចិត្តប្រព្រឹត្តខុសពិតពីច្បាប់ក្បួនបណ្ដែតបណ្ដោយលយតាមខ្យល់ធ្វើឲ្យនិមលភ្លេចគិតខ្លួនបើកដៃឲ្យប្រុសខុសច្បាប់ក្បួនខ្ញុំឃើញផ្ទួនផ្ទួនច្រើនហូហែប្រាប់ម៉ែប្រាប់ឪថាទៅរៀនអូហូនាងរៀននៅសួនស្នេហ៍ឬរៀននៅតាមមាត់ទន្លេជាមួយប្រុសស្នេហ៍យ៉ាងស្និទ្ធស្នាលប្រកៀកប្រកាត់ចិត្តដិតណាស់ធ្វើអីអីខ្លះយ៉ាងស្រាប់ស្រាលគ្រាន់តែឃើញហើយចង់ឈឺក្បាលទុំមុនស្រគៀលឥតគិតសោះនៅចិត្តម៉ែឪដោយគ្រាន់បើដូចជាប្រសើរមិនសូវខុសតែបើបានដើរឆ្ងាយវិញនោះគ្មានគិតឡើយសោះថាខ្លួនស្រីចាប់ដៃចាប់ជើងឥតខ្មាស់អៀនធ្វើឲ្យប្រុសព្រានវាបានដៃបំបិចបំបោចឥតសំចៃខ្លួនឯងជាស្រីមិនគិតឡើយគួរណាស់តែគិតដល់ម៉ែឪដែលគាត់សោកសៅព្រួយឥតស្បើយដេកគិតដើរគិតស្រីត្រានត្រើយអោកូនស្រីអើយសូមមេត្តាសូមស្រីនាងគិតដល់វប្បធម៌ខ្មែរដ៏បវរល្អថ្លៃថ្លាធ្លាប់តែល្បីឈ្មោះលើលោកាថាខ្មែរចរិយាសែនល្អណាស់ឥឡូវបែរជាខកចិត្តធំព្រោះតែស្រីមុំប្រែក្រឡាស់មានចិត្តក្រោធក្រៀតអត់អៀនខ្មាស់មារយាទបដូរផ្លាស់អស់គ្មានសល់ព្រោះតែអរិយធម៌សាសនាដតីជ្រាបពេញដួងใจស្រីអត់ខ្វល់វៈវានវិវុលាយច្របល់គ្មានគិតខ្វាយខ្វល់ដល់សះឯងយុវវ័យឥឡូវខុសពីមុនដែលធ្លាប់តែធ្ងន់ឥតចំបែងធ្ងន់នឹងវប្បធម៌ជាតិសាសឯងខិតខំប្រឹងប្រែងរក្សាថែឥឡូវហក់លោតតាមសម័យឲ្យខុសតម្លៃនៃស្រីខ្មែរលែងស្ដាប់អស់ហើយពាក្យឪម៉ែតែងតែប្រដៅយ៉ាងម៉ាត់ចត់ស្លៀកពាក់ខើចខ្លីត្រឹមគល់ផ្លូវប្រហែលពីលពៅខ្វះក្រណាត់បញ្ចេញសាច់ខ្ចីចេញរុនផ្ចិតឃើញហើយរុនធុតស្លុតអារម្មណ៍ស្រីខ្លះមានរឹកដូចជាប្រុសហក់លោតផ្លោងផ្លោះវាមិនសមឆ្លោះតាស់តែងគ្នាចងគំនុំស្រីចេះវាយដំចេះទាត់ធាក់ស្រីដើរខុសកាលខុសវេលាស្រីចេះលេងបៀលបែងប្រជាស្រីមានដៃជើងលួចមាសប្រាក់ធ្វើចោរកាប់ចាក់ប្លន់យកទ្រព្យស្រីជក់អភិនញៀនថ្នាំម៉ាស្រីចេះផឹកស្រាគួរឲ្យស្អប់ស្រីដណ្ដើមប្រុសឆ្លោះទះតប់ស្រីខ្លះប្រសពខាងយេយេស្រីមិនស្គាល់បងមិនស្គាល់ប្អូនមិនស្គាល់ជីដូនជីតាទេស្គាល់តែក្រេមសៅម៉ាក់គេយេតបតែងគ្មានទេចៅមួយថ្ងៃពីមុនសក់ស្រីធ្លាប់ខ្មៅល្អឥឡូវប្រែពណ៌ទៅពីបីមិនដឹងស្រីចង់លេងម៉ូតអីសក់ពណ៌ពីបីស្រីហាយឡាយស្រីខ្លះមិនស្គាល់ទាំងព្រះសង្ឃនិយាយចែកចង់ពាក្យលេបខាយចាក់ណេះចាក់នោះក្តៅចិត្តកាយលោកខ្លះអន្តរាយឆ្ងាយពីភ្នោះកាច់រៀងមិម៉ក់រឹកឆ្មើងឆ្មៃ
និយាយពោស្ដីបោកត្រគោះមីយាដកខ្ញីដាក់ប្រុសប្រុសគ្មានកិត្តិស្រណោះដល់វប្បធម៌ដែលខ្ញុំថានេះដោយបុគ្គលមិនមែនថាដល់ស្រីគេល្អគេមានសន្តានចិត្តស្មោះសរមីយាតបវរសំជាស្រីខ្ញុំសូមអភ័យទោសផងចុះបើខ្ញុំថាខុសសូមប្រណីសូមកុំគ្រឹតខ្នាញ់ខឹងខ្ញុំអីត្បិតខ្ញុំពោស្ដីជួយស្ដារឈ្មោះជួយចង្អុលប្រាប់បង្ហាញផ្លូវជួយកែតម្រូវកុំឲ្យខុសជួយឈឺឆ្អែលខ្មែរដែលធ្លាក់ចុះជួយដោយស្មោះសរអស់ពីចិត្ត